皆さん、こんにちは。ソサイのタフニー。今日はね、また5つの漢字を勉強していきたいと思います。ថ្ងៃនេះពួកយើងទៅរៀនអក្សរ漢字ចំនួន5ទៀតនិងរបៀបសរសេររបស់វាបានត្រឹមត្រូវ。បើសិនអ្នកនរអ្នកចូលចិត្តវីដេអូនេះសូមគ្លិកជួយចុច Like និង Subscribe Channel របស់ខ្ញុំផង。では、早速始めましょう。តោះយើងចាប់ផ្ដើមទាំងអស់គ្នា。អក្សរទី1គឺ Hayashi មានន័យថាព្រៃ。សូមមើលរបៀបសរសេរអក្សរ Hayashi.អក្សរមួយនេះគុនជូមីរបស់វាយើងអានថា Hayashi ឧទាហរណ៍ Hayashi មានន័យថាព្រៃអញ្ចឹងព្រៃកន្លែងនេះគឺមានន័យថាព្រៃដែលយើងហើយយើងដាំដើមឈើច្រើនឲ្យវាក្លាយទៅជាព្រៃមានន័យថាយើងបង្កើតវាមិនមែនជាធម្មជាតិទេដោយសារតែអក្សរមួយនេះគឺនៅតែឯងអញ្ចឹងយើងអានតាមគុនជូមីឧទាហរណ៍មួយទៀតគឺ Kobayashi មានន័យថាជាឈ្មោះរបស់ជនជាតិជប៉ុនកន្លែងនេះគឺយើងអានថា Bayashi អត់អានថា Hayashi ទេព្រោះថាវានៅខាងក្រោយអក្សរ Kanji មួយទៀតអញ្ចឹងគឺយើងអានវាទៅជា Ba វិញនឹងដោយសារតែវាគឺជាឈ្មោះរបស់ជនជាតិជប៉ុន Unyumi របស់អក្សរនេះគឺ Ring ឧទាហរណ៍ Ringyo មានន័យថាឧស្សាហកម្មព្រៃឈើពាក្យថា Ringyo នឹងគឺមានន័យថាយើងដាំដើមឈើយកមកប្រើប្រាស់មិនមែនជាព្រៃធម្មជាតិដែលយើងទៅកាប់បំផ្លាញទេមានន័យថាយើងដាំដើមឈើច្រើនមកយើងយកដើមឈើនឹងមកធ្វើតុកទូឬរបស់ប្រើប្រាស់ប្រចាំថ្ងៃរបស់យើងហ្នឹងគេហៅថា Ringyo អក្សរ Kanji បន្ទាប់គឺ Mori មានន័យថាព្រៃឈើសូមមើលពីសរសេរអក្សរ Moriគុនយូមីរបស់អក្សរនេះគឺ Mori ឧទាហរណ៍ Mori មានន័យថាព្រៃឈើអញ្ចឹងពាក្យ Mori និងពាក្យ Hayashi មិញគឺវាស្រដៀងគ្នាវាខុសគ្នាត្រង់ថា Mori គឺជាព្រៃឈើដែលកើតឡើងដោយឯងឯងមានន័យថាតាមធម្មជាតិតែពាក្យថា Hayashi មិញគឺយើងបង្កើតវាយើងដាំវាដូចគ្នាដែរដោយសារតែអក្សរនេះនៅតែឯងអញ្ចឹងយើងអានតាមគុនយូមីឧទាហរណ៍មួយទៀតគឺMorita មានន័យថាជាឈ្មោះរបស់ជនជាតិជប៉ុន Unyumi របស់អក្សរនេះគឺ Shin ឧទាហរណ៍ Shinrin មានន័យថាព្រៃឈើអ្នកនរអគ្នាប្រហែលជាឆ្ងល់ហើយថាពាក្យ Shinrin ហើយនឹងពាក្យថា Mori មិញនឹងខុសគ្នាមិនតាមពិតទៅវាអត់សូវខុសគ្នាទេព្រោះមានន័យថាព្រៃដូចគ្នាដែរគ្រាន់ថាខ្មែរយើងមាននិយាយថាព្រៃឈើទៀតណាអញ្ចឹងអក្សរជប៉ុនខាងក្រោមនឹងគឺដូចគ្នាអញ្ចឹងពាក្យShinrin នឹងគឺបកថាព្រៃឈើនឹងឯងគឺមានន័យថាព្រៃវាហៀងធំណោះធំដែលវាមានសត្វមានអីនៅក្នុងអញ្ចឹងណាមានសត្វព្រៃមានអីរស់នៅអញ្ចឹងគេប្រើពាក្យ Shinrin ពេលយើងឮពាក្យ Shinrin គឺយើងអាចសម័យទៅលើព្រៃដែលវាធំវាអត់មែនដូចពាក្យ Mori ឯង Mori នឹងវាព្រៃហៀងធំវាហៀងតូចតូចអញ្ចឹងកន្លែងនេះអក្សរ Mori នឹងយើងអានថា Shin ដោយសារតែវានៅចិត្តអក្សរ Kanji ផ្សេងទៀតឧទាហរណ៍មួយទៀតគឺShinrin Hakai មានន័យថាការកាប់បំផ្លាញព្រៃឈើអក្សរ Kanji បន្ទាប់គឺ Aida មានន័យថាចន្លោះសូមមើលវាសរសេរអក្សរ Aidaគុនយូមីរបស់អក្សរនេះគឺយើងអានបាន2យើងអានទី1គឺ Aida ទី2គឺ Ma ឧទាហរណ៍ Uchi to Ginko no aida ni coffee shop ga arimasu មានន័យថានៅចន្លោះផ្ទះខ្ញុំហើយនឹងធនាគារគឺមានហាងកាហ្វេមួយកន្លែងនេះដែលសាតាសូកាន់ជីនឹងគឺនៅតែឯងអញ្ចឹងហើយយើងអានតាមគុនយូមី
ឧទាហរណ៍មួយទៀត maniau មានន័យថាតាន់ពេលតាន់ពេលហ្នឹងគឺចង់សំដៅទៅលើយើងធ្វើអ្វីមួយតាន់ពេលយើងទៅដល់ទីកន្លែងណាមួយតាន់ពេលវេលាចំពោះការអានកន្លែងនេះអ្នកនរអង្គត្រូវតែចងចាំតែម្ដងព្រោះវានៅពេលដែលវាភ្ជាប់ជាមួយនឹងពាក្យថាអៅនៅពីខាងក្រោយយើងត្រូវតែអានថាម៉ាក់នីអៅយើងត្រូវតែអានថាម៉ាក់តែម្ដងអត់អាចអានថាអៃដាទេអ៊ុនយូមីរបស់អសនេះគឺខាងឧទាហរណ៍អ៊ីឈីណេនកាំងមានន័យថាមួយឆ្នាំកន្លែងនេះយើងអានថាកាំងដោយសារតែវានៅចិត្តអសកាន់ជីផ្សេងទៀតអញ្ចឹងយើងអានតាមអ៊ុនយូមីឧទាហរណ៍មួយទៀតអ៊ីម៉ា時間がありますか?មានន័យថាតើមានពេលអត់កន្លែងនេះក៏យើងអានថាកាំងដែរដោយសារតែវានៅចិត្តអក្សរកាន់ជីផ្សេងទៀតអក្សរកាន់ជីបន្ទាប់គឺ hatake មានន័យថាចំការសមមតិវាសរសេរអក្សរ hatake គុនយូមីរបស់អសនេះគឺអាចអានបានពី hatake និង hata ឧទាហរណ៍ hatake មានន័យថាចំការដោយសារអសកាន់ជីនេះគឺនៅតែឯងអញ្ចឹងយើងអានតាមគុនយូមីឧទាហរណ៍មួយទៀត hanabatake មានន័យថាចំការផ្កាកន្លែងនេះការអានគឺមានលក្ខណៈពិសេសគឺយើងអានតាមគុនយូមីដដែលទោះបីជាយើងឃើញអក្សរកាន់ជី2នឹងចិត្តគ្នាក៏ដោយគឺយើងអានគ្រាន់តែបដូរខាងក្រោយដាក់បាថាកេបដូរពីហៈទៅបៈវិញឧទាហរណ៍មួយទៀតគឺថាហថាមានន័យថាស្រែចំការចំពោះពាក្យហ្នឹងក៏ដូចគ្នាដែរគឺយើងអានករណីពិសេសដូចគ្នាគឺយើងអានតែហថាទេយើងអានថាហថាកេទេចំពោះពាក្យដែលករណីពិសេសនោះអ្នកនរអង្គត្រូវតែចងចាំរបៀបអានតែម្ដងអ៊ុនយូមីរបស់សនេះគឺអត់មានទេអញ្ចឹងសនេះគឺយើងអានបានតែមួយបែបទេគឺអានតាមខុនយូមីគ្រាន់តែរបៀបអានផ្សេងផ្សេងគ្នាអក្សរកាន់ជីចុងក្រោយគឺអ៊ីវ៉ាមានន័យថាផ្ទាំងថ្មសមមតិវាសរសេរអក្សរអ៊ីវ៉ាគុនយូមីរបស់សនេះគឺអ៊ីវ៉ាឧទាហរណ៍អ៊ីវ៉ាមានន័យថាផ្ទាំងថ្មឧទាហរណ៍មួយទៀតអ៊ីវ៉ាតាគឺជាឈ្មោះរបស់ជនជាតិជប៉ុនអ៊ុនយូមីរបស់សនេះគឺហ្គាំងឧទាហរណ៍ហ្គាំងសេគីមានន័យថាផ្ទាំងថ្មនិងដុំថ្មអ្នកទាំងអស់គ្នាឃើញអក្សរ2ហ្នឹងគឺអាទី1យើងអានថាអ៊ីវ៉ាហ្នឹងគឺវាមានន័យថាជាផ្ដុំថ្មធំធំផ្ទាំងថ្មតែអក្សរដែលបន្ទាប់ពីវានៅខាងស្ដាំដៃនេះយើងអានថាសេគីហ្នឹងគឺមានន័យថាគ្រោះទុយទុយនេះឬក៏ដុំថ្មទុយទុយហើយអ៊ីកាកាដេសូក៏ខ្ញុំអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជាជំនួយដល់អ្នកទាំងអស់គ្នាក្នុងការរៀនអក្សរកាន់ជីទាំងរបៀបសរសេរហើយនិងរបៀបអានសូរីទេវ៉ាម៉ាតាជីកៃណូដូកាដេអូអៃស៊ីម៉ាសូចឹងជួបគ្នានៅវីដេអូក្រោយទៀត Bye